ជាងចិត្តឯងអ្នកតស៊ូមួយបែបអុជើទឹកទី1រង្វាន់ហើយអ្នកអាច10,000ណា10,000ជាងyou
ុជលទឹកទី5ជំនិតបាក់ប្រត Gentlemen, Vitaly